ជាបន្តទៅនេះសូមទូរទស្សន៍សេចក្តីជូនបន្តតាមដានទស្សនានៅព័ត៌មានក្នុងប្រទេសសំខាន់ពីBTV Top Story ជាបន្តទៅទៀតផ្ដើមនៅព័ត៌មានតកតលនឹងការវិស័យសុខាភិបាលលោកជំទាវអវណ្ឌីនៅរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលនិងជាតំណាងឲ្យអាដាមសាស្ត្រាចារ្យមុំមិនហេងរដ្ឋមន្ត្រីសុខាភិបាលការពីល្ងាចថ្ងៃទី6សីហាឆ្នាំ2020បានទទួលនៅឧបករណ៍វាស់កម្ដៅបច្ចេកវិទ្យាចុងក្រោយដែលត្រូវបានរចនានិងផល
ជីវកម្មនានានិងរដ្ឋាភិបាលអនុវត្តបច្ចេកវិទ្យាចុងក្រោយនៅក្នុងការវាស់សីតុណ្ហភាពរាងកាយមនុស្សលោកជំទាវអវណ្ឌិនបានទទួលស្គាល់អំពីការប្រើប្រាស់ឧបករណ៍បញ្ចាំងកម្ដៅហើយបានពិភាក្សាជាមួយនឹងលោកដែនបាទលោកដែនញ៉ាលីដែលជាស្ថាបនិកនិងជានាយកប្រតិបត្តិនៃក្រុមហ៊ុន Europa Vision ស្ដីពីយុទ្ធសាស្ត្រដែលរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងអនុវត្តដើម្បីការពារទប់ស្កាត់មេរោគ COVID-19 ម៉ាស៊ីនវាស់សីតុណ្ហភាពរបស់ក្រុមហ៊ុន Europa Vision មានបច្ចេកវិទ្យាឈានមុខគេដែលរួមបញ្ចូលទាំងបញ្ញាសិប្បនិម្មិតដើម្បីវាស់សីតុណ្ហភាពនៅលើផ្ទៃមុខម៉ាស៊ីននេះក៏មានកញ្ចក់ថតរកឃើញល្អច្បាស់ជាងមុននិងអាចចាប់យករូបមនុស្សបានចម្ងាយ6ម៉ែត្រកាមេរ៉ានៃម៉ាស៊ីននេះអាចថតមនុស្ស100នាក់យ៉ាងងាយស្រួលនិងត្រឹមត្រូវនៅក្នុង1នាទីហើយនឹងអាចបន្លឺសំឡេងរោទ៍ប្រសិនបើមនុស្សនោះត្រូវបានរកឃើញថាមានសីតុណ្ហភាពមិនប្រក្រតីបើយោងតាមលោក Daniel Lee បានឲ្យដឹងថាក្រុមហ៊ុន Europa Vision បានចាប់ផ្ដើមអនុវត្តដំណោះស្រាយចំពោះធនាគារធំៗសាលារៀនអន្តរជាតិសាជីវកម្មសន្តិការភោជនីយដ្ឋាននិងអាជីវកម្មកំសាន្តផងដែរជាមួយគ្នានោះលោកជំទាវអវណ្ឌិនបានទទួលស្គាល់ថាជ័យជំនះលើខ្មាំងសត្រូវដែលមើលមិនឃើញជាចំណុចប្រកួតប្រជែងដែលទាមទារឲ្យមនុស្សគ្រប់រូបចូលរួមចំណែកនៅក្នុងសហគមន៍ដើម្បីរក្សាសុវត្ថិភាពបុគ្គលិកថែទាំសុខភាពរបស់យើងត្រូវបានត្រៀមរួចរាល់ប៉ុន្តែយើងក៏ពឹងផ្អែកទៅលើការអនុវត្តអនាម័យល្អរបស់សហគមន៍ទំនួលខុសត្រូវរបស់មនុស្សគ្រប់គ្នានៅក្នុងសហគមន៍រួមទាំងសកម្មភាពរបស់វិស័យឯកជននៅក្នុងការអនុវត្តនូវគោលនយោបាយនៅក្នុងការបង្ការការពារជំងឺឆ្លងនានាផងដែរ។